ខ្ញុំចេញពីស្រុកខ្មែរពីខែ12ឆ្នាំ1979ហើយជំនាន់ហ្នឹងរត់ទៅខាងព្រំប្រទល់ថៃទៅតែឯងទេគ្រួសារនៅក្នុងស្រុកទាំងអស់ទៅតាមរបងស្រីដែលគាត់ចេញមុនសង្គ្រាមគាត់ចេញទៅហ្នឹងមុនសង្គ្រាមអញ្ចឹងមិនដឹងគាត់ទៅណាទេប៉ុន្តែដល់ពេលហ្នឹងយើងគិតថាម្ដាយខ្ញុំថាយើងគួរទៅមើលបងស្រីយើងអញ្ចឹងខ្ញុំអ្នកទៅមុនហើយគ្រួសារខ្ញុំម្ដាយខ្ញុំបងប្អូនខ្ញុំអីណែ4អ្នកទៀតហ្នឹងនៅតាមក្រោយតរក្រោយបងគាត់ហត់ទៅទាំងអស់គ្នាបាទអូពូដល់ពេលចេញពីពេញទៅទៅដល់ណែព្រំប្រទល់ហ្នឹងដើរ2ថ្ងៃបានឆ្លងផុតបានទៅដល់ជំរំហើយពេលឆ្លងហ្នឹងយើងដូចដើរឆ្លងកាត់ចកាមីនអញ្ចឹងណាអញ្ចឹងគេមានគ្នា4 5ដែរយើងដើរតាមក្រោយគ្នាអញ្ចឹងទៅខៃដែរគេប្រាប់ថាពេលយប់បើពេលសម្ញហ្នឹងកុំឲ្យចេញឆ្ងាយពីអាផ្លូវដែលគេដើរហ្នឹងព្រោះស្មៅខ្ពស់ខ្ពស់ហើយយើងអាចងាកទៅជន់មីនអញ្ចឹងខ្ញុំពេលយប់ហ្នឹងអង្គុយប្អែកនឹងដើមឈើទៅដើម្បីធ្វើម៉េចកុំឲ្យផ្អៀងចេញពីអាច្រកហ្នឹងណាហើយតែគាត់ខ្លាចគេខ្លាចពស់ខ្លាចពស់ចឹកអញ្ចឹងទៅក្របអាបាវទៅតែបើពស់វាមកមកជាចឹកទៅកុំឲ្យឃើញពស់ណាតែអត់អីដែរពស់អត់ចឹកដែរណាហើយបានទៅដល់ជំមុំទៅណានៅជំមុំហ្នឹងចិត្តមួយឆ្នាំដែរម្មបានចេញទៅសហរដ្ឋអាមេរិកហ្នឹងអូនឹងពេលដែលចេញទៅហ្នឹងខ្ញុំអាយុ9 10ណាពួកអីដល់ពេលទៅហ្នឹងវាសំណាងចៃដន្យអីពេលទៅដល់ជំមុំហ្នឹងសរសេរលិខិតតោះបងប្អូនហើយជួបពូមួយហ្នឹងគាត់មកធ្វើការនៅជំមុំហ្នឹងគាត់ចៃដន្យអីគាត់ជាពួកម៉ាក់របស់បងថ្លៃខ្ញុំហ្នឹងហើយបងស្រីខ្ញុំហ្នឹងអញ្ចឹងគាត់រហូតឃើញភ្លាមហ្នឹងគាត់យប់ឡើងគាត់បើកឡានទៅអរ៉ាញ់វិញហ្នឹងទូរស័ព្ទទៅរដ្ឋវីជីញ៉ាហ្នឹងប្រាប់បងស្រីខ្ញុំបងថ្លៃហ្នឹងថារហូតឃើញខ្ញុំហើយណាតែគាត់ណាគួរសារបងប្អូនប្រហែលទៀតនៅក្នុងពេញហ្នឹងហើយណាពួកអីណែពេលដែលមុនសុកធ្លាក់ហ្នឹងគាត់ទៅសហរដ្ឋអាមេរិកទៅហើយដល់ពេលហ្នឹងយើងដាច់ដំណឹងយើងអត់ដឹងទេយើងគ្រាន់ដឹងថាគាត់ចេញទៅបាត់ហើយហើយដល់ពេលដែលដាច់អពតទៅហ្នឹងគឺបងប្អូនគ្រួសារហ្នឹងគិតថាយើងត្រូវធ្វើម៉េចដល់បងប្អូនយើងហ្នឹងពួកយើងអត់ដឹងមិនដឹងគាត់ស្លាប់គាត់រស់ក៏អីប៉ុន្តែយើងត្រូវតែប្រឹងរកណាហើយពេលហ្នឹងយើងអត់ដឹងហ្មងនិយាយខ្លីអត់ដឹងទៅហ្នឹងដោយសក្តីសង្ឃឹមហ្មងណាណាអូខ្ញុំថាទី1ពេលជីវិតជួនពេលខ្លួនវាអត់មានន័យស្មើជីវិតជំនាន់អពតទេអញ្ចឹងចំពោះខ្ញុំនៅក្នុងជំមុំវាមិនដល់ឋានសួគ៌ទេប្រៀបធៀបទៅអពតក៏ប៉ុន្តែជាជីវិតមួយដែលមិនក៏វាខ្វាន់ជាងអពត10000ដងដែរអញ្ចឹងចំពោះខ្ញុំពេលហ្នឹងយើងមានការរីករាយទៅហើយខ្ញុំមិននិយាយថាជួនពេលខ្លួនវាសប្បាយទេក៏ប៉ុន្តែដល់យើងប្រៀបធៀបអាសោតនិកម្មជំនាន់ពពតនេះមកក៏វាគ្រាន់ជាមុនដែរក៏ប៉ុន្តែអានឹងតែផ្ដល់ឲ្យយើងមានសេចក្ដីសង្ឃឹមក្នុងជីវិតថាស្អីក៏ដោយដែលលំបាកវាថ្ងៃមួយវាទៅអស់ហើយណាហើយយើងជំនន់ពតវាលំបាកមហាលំបាកហើយហើយថ្ងៃមួយវាចប់អញ្ចឹងជីវិតលំបាកក្នុងជនភៀសខ្លួនណាក៏ក្នុងចិត្តខ្ញុំគិតថាថ្ងៃណាមួយអាសេចក្ដីលំបាកហ្នឹងក៏វាទៅចប់ដែរអញ្ចឹងយើងនៅខំប្រឹងមានសេចក្ដីសង្ឃឹមសេចក្ដីរំពឹងហ្នឹងណាហើយអានឹងតែផ្ដល់កម្លាំងចិត្តឲ្យយើងតស៊ូតទៀតភាគច្រើនអ្នកដែលស្លាប់ដែលគឺភាគច្រើនមិនមែនរឿងស្លាប់ដោយគេវាយអីទេខ្លះស្លាប់ដោយអស់សង្ឃឹមដល់អស់សង្ឃឹមទៅអាកម្លាំងចិត្តវាអស់ទៅអាកម្លាំងកាយអស់ទៅអាហូបបាយលែងកើតអាហូបបាយលែងឆ្ងាញ់ដល់ពេលមួយវាជំងឺមកដល់ទៅបណ្ដោយហើយដល់មួយទៀតវាអាកម្លាំងចិត្តអាកម្លាំងចង់រស់ណាអាកម្លាំងរោសេចក្តីសង្ឃឹមហ្នឹងវាជួយឲ្យយើងមានកម្លាំងមួយដែលថាយើងស្វែងរកអ្វីមួយដែលវិជ្ជមានណាដូចខ្ញុំពេលនៅជំមុំហ្នឹងពេលដែលខ្ញុំទៅជួយធ្វើអ្នកបកប្រែឲ្យអ្នកពេទ្យជួយមើលអ្នកលបួសកម្មាអ្នកក្មេងដែលមានជំងឺហ្នឹងយើងមានអារម្មណ៍ថាជីវិតយើងមានន័យអីមួយដែរហើយអាហ្នឹងដល់ពេលថ្ងៃក្រោយមកទៀតដល់ពេលខ្ញុំទៅដល់សហរដ្ឋអាមេរិកខ្ញុំមកស្រុកខ្មែរដូចគ្នាហ្នឹងថាយើងមានគំនិតមួយថាអត់មានវិបាកជំងឺទៀតទេហើយអញ្ចឹងការធ្វើការងារអត់មានលំបាកឯងពួកអីបើយើងប្រៀបធៀបអពតអាហ្នឹងមិនញ៉េប្រៀបធៀបជនពេលខ្លួនអត់មានអីអស់ចាព្រោះឥឡូវមានណាវាយយើងចោលណាមហូបយើងមានបាយអត់វាអត់មានសាច់គោថ្ងៃឯងក៏ប៉ុន្តែយើងមានបាយហូបណាទៅធ្វើការលំបាកមែនក៏ប៉ុន្តែទៅរៀនលំបាកមែនក៏ប៉ុន្តែអត់មានភ័យថាថ្ងៃណាមួយងាកឡើងគេមកចាប់យើងទៅសម្លាប់ចោលឯង
hay à nâng ở đây thưa dương miền cẩm lăng tha dương ai thưa bàn hay mũi tiết dương miền à tập trận mũi tha dương chlon ca lồng mạp và phần nâng hiệp tiếp từng coi góc hiện nơi làm ha chia lái về mấy ở cha thì ở miền lồng mạp thì thưa cả nghe mồm mồm ở miền lồng mạp thì hay à nâng ở đây thưa ao dương nè à tập trận nâng à chùm nưa nâng à ca chưa chẹn nâng thưa ao dương miền cẩm lăng thưa ca khi mà ngay mà ngay em thưa pin đóng bóng bay đóng bóng thì ông mẹ rõm thay em thưa cái bố bê nà khi em bật nệch lùm bạc em kết ta ô bà chú nó bốt ngò bài nè đó mà ní khi mình bài thưa ca hot men bàn tay tự bài chân anh nghĩ là người tù tù ở những dương mẹ tôi chỉ vất tôi biệp thiếp là tôi biệp thiếp từ lơ phong từ gồm phong biệp thiếp dương mưa từ lơ ô kênh chè kênh cho ta đó dương mưa từ gồm ô kênh lùm bạc chân dương ô à càng nghe lòng bạ bạn thấy ô cho nó nung lòng bạ cho nung tiền đó nữa nghe để phơi dương tha dương miên à chặt môi tha ăn miên ấy lòng bạ nung chỉ vất sầm khăn còn tha tự dương thở miên ca chưa chạy được luôn dương nè hay à ca cho long ca chỉ vất chỉ chun phe luôn nung nung cứ vì đôi chia vậy mình thấy đôi đại chứ vì bằng rừng dương ở căn là mỏm á nè